ស់យើងទាំងអស់សូមអនុមោទនាត្រៃអរចំពោះបងតាបនអសលញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាដែលមេត្តាជ្រះថ្លាបានជេញមកវត្តចតនារាមដើម្បីធ្វើទានរក្សាសិលនិងភាវនាទាំងអស់គ្នាសន្សំសេចក្តីសុខសេចក្តីចម្រើនរបស់ញោមផ្ទាល់គ្រួសារញោមហើយនិងសង្គមជាតិទាំងមូលញោមតស៊ូណាស់ថ្ងៃនេះឃើញថាភ្លៀងដែលចាក់ដោយទឹកទឹកចាក់មែនទែនប៉ុន្តែมันយូរឥឡូវនេះក៏រាំងអូហើយញោមខ្លះក៏មានជំងឺឈឺថ្កាត់មានបញ្ហាគ្រួសារផ្សេងផ្សេងប៉ុន្តែជំនះធ្វើយ៉ាងណាឲ្យបានមកសល់ថ្ងៃនេះដើម្បីសន្សំបុណ្យកុសលរបស់ញោមបានកសាងគឺសេចក្តីសុខហើយនឹងសេចក្តីចម្រើនយើងមានសេចក្តីសុខហើយតើឲ្យសេចក្តីសុខរបស់យើងនឹងចម្រើនកើនឡើងជារៀងរហូតទើបសេចក្តីសុខនឹងបានឋិតថេរជាកាលនៅក្នុងជីវិតរបស់យើងនឹងចឹងហើយសេចក្តីទុក្ខឈឺថ្កាត់តាមផ្លូវកាយតាមផ្លូវចិត្តវាតែងតែមានគ្រប់គ្នាតិចហើយនឹងច្រើនញោមប៉ុន្តែព្រោះយើងអាចអប់រំចិត្តរបស់យើងនឹងឲ្យមានខន្តីឲ្យធ្ងន់ឲ្យទ្រាំឲ្យឃើញតែអំពើល្អឲ្យឃើញតែសេចក្តីសុខដែលយើងមាននឹងវាអាចបន្ធូរបន្ថយអាចរំលោះអាចបាត់បង់នៅសេចក្តីទុក្ខសេចក្តីខ្វល់ខ្វាយដែលមាននៅក្នុងជីវិតយើងនឹងបានអញ្ចឹងហើយដបងនឹងគឺមានខ្លួនយើងនឹងជាទីពឹងខំអប់រំធ្វើចិត្តយ៉ាងណាឲ្យវាធ្ងន់កុំអស់សង្ឃឹមណាញោមតើកុំអស់សង្ឃឹមតែយើងអស់សង្ឃឹមវាធ្វើឲ្យជំងឺនឹងកាន់តែធ្ងន់ឲ្យកាន់តែខ្លាំងកាន់តែពិបាកយើងមិនចាំរស់ណាញោមណាព្រោះរហូតដល់ធ្វើអតិថិធិជាដើមគឺយើងអស់សង្ឃឹមគឺយើងត្រូវសង្ឃឹមជានិច្ចណាញោមណាសង្ឃឹមជានិច្ចសង្ឃឹមទៅលើបុណ្យរបស់យើងនឹងឯងបុណ្យរបស់យើងណាបុណ្យគឺសេចក្តីសុខធ្វើល្អដែលយើងបានធ្វើឡើងមកហើយកំពុងតែធ្វើរាល់ថ្ងៃយើងសង្ឃឹមយកទៅពីពឹងជាអរិយទ្រព្យរបស់យើងអីអាត្មាក៏មិនដឹងថាជួយញោមយ៉ាងម៉េចកើតជួយបានត្រឹមតែពាក្យសម្ដីទ្រឹស្ដីព្រះពុទ្ធសាសនាប៉ុន្តែឲ្យមើលដូចជាវិជ្ជាបណ្ឌិតក៏មើលមកកើតហើយវិជ្ជាបណ្ឌិតនោះគេមើលញោមដែរណាមានឋានមានពេទ្យគេឲ្យញោមព្យាបាលលេបអីប្រចាំថ្ងៃប្រចាំម៉ោងអញ្ចឹងហើយយើងបន្ថែមឋានអសត់មួយទៀតគឺព្យាបាលផ្លូវចិត្តរបស់យើងគឺយើងត្រូវតែមានសុខទិដ្ឋិនិយមសង្ឃឹមចនិចទុកចិត្តចនិចជឿចនិចទៅលើបុណ្យកុសលអំពើល្អរបស់យើងនឹងគឺថាភ្នែករបស់យើងនឹងឃើញតែបុណ្យកុំឲ្យឃើញទុកលំបាកហ្នឹងកាលណាបើយើងឃើញបុណ្យនឹងច្រើនណាទុកលំបាកនឹងវាថយចុះណាញោមណាទ្រាំក្នុងការងារដែលយើងត្រូវធ្វើនឹងចឹងហើយសូមបន់សូមកសលគ្រប់បែបយ៉ាងដែលញោមបានធ្វើគ្រប់គ្រប់គ្នាអាត្មាបានពេញគ្រប់
ពេលវេលារាល់ថ្ងៃនឹងក៏សូមចែកជូនដល់យើងទាំងអស់គ្នាសូមបានបំពេញទីពឹងជារាយក្រមសូមសូមលួសនៅសេចក្តីទុកបានសុខបានចម្រើនរាន់បាររហូតចាប់ពីពេលនឹងទៅជាពិសេសយើងរៀបអារម្មណ៍នឹងណាយើងកំពុងតទូធ្វើបំពេញនឹងខ្លាំងណាស់ក៏រឿងប្តីរឿងកូនរឿងខ្លួនឯងតបពីមួយចូលមួយចាប់ពីមួយចូលមួយទុកខ្លួនលើទុកណាយើងណាបានធ្វើម៉េចយើងឲ្យពីណាចំនួនយើងវាមិនកើតអ្នកដតីជួយបានត្រឹមតែសំដីត្រឹមតែលើកទឹកចិត្តត្រឹមតែឲ្យគំនិតឲ្យយោបល់ហើយអញ្ចឹងហើយគំនិតយោបល់ក៏មិនអត់ប្រយោជន៍ដែរវាធំជាងលុយកាក់ទ្រព្យសម្បត្តិនឹងទៀតប្រសិនតែយើងឃើញពាក្យសំដីនឹងយកពាក្យសំដីនឹងជាទ្រព្យអប់រំកាយវិជ្ជាចិត្តរបស់យើងធ្វើម៉េចដើម្បីកុំឲ្យវានៅតែឯងឲ្យមានគេនៅជាមួយឲ្យមានសង្ឃឹមជានិច្ចនៅរស់ជានិច្ចនៅបានសុខឲ្យជានិច្ចយើងអាចទ្រាំតាមកលៈទេសៈដែលយើងអាចធ្វើទៅបាននឹងបានសុខឲ្យយើងសូមយោមទ្រាំសូមយោមមានសង្ឃឹមឲ្យយើងតស៊ូយកបនយកកសោយទីពឹងជារែងទ្រព្យរបស់យើងកុំភ្លេចបងកុំភ្លេចទាំងអស់យោមមានប្រសាសន៍ថាលោកពីដើមមិនដូចលោកឥឡូវណាយោមមនុស្សពីដើមមិនដូចមនុស្សឥឡូវហើយអ្នកខ្លះក៏យល់ថាលោកពីដើមមនុស្សពីដើមល្អលោកឥឡូវមនុស្សឥឡូវមិនសូវល្អណាយោមណាហើយអ្នកខ្លះក៏មើលទៅឃើញថាលោកឥឡូវហ្នឹងគ្រាន់បើជាងលោកពីដើមណាយោមដែលហើយហេតុអីបានថាលោកឥឡូវគ្រាន់បើជាងលោកពីដើមលោកពីដើមលោកជំនាន់ណាលោកពីដើមចំនួនប្រពន្ធចំនួនសម្ដេចជួនណាតខ្ញុំហ្នឹងចំនួនឥឡូវចំនួនសម្ដេចសែនចំនួនសម្ដេចទេពួងទេពួងចំនួនសម្ដេចទេពួងប៉ុន្តែពីញោមទាំងអស់ហ្នឹងមិនឃើញសម្ដេចទេពួងឃើញសម្ដេចហ៊ុនសែនព្រោះអីព្រោះសម្ដេចហ៊ុនសែនក្តាប់យ៉ាងអស់សម្ដេចទេពួងទៅទៀតណាអំណាចរបស់លោកទាំងអស់គឺថាគ្រប់គ្រងអ្វីៗនៅក្នុងប្រទេសកម្ពុជាបីដូចជាផ្ទះរបស់គាត់ភូមិរបស់គាត់ណាគាត់ក្រោកប្រាប់ទាំងអស់អញ្ចឹងហើយមានទុកមានទោសអីយ៉ាងណាយ៉ាងណាស្រែករាល់សម្ដេចហ៊ុនសែនពុំមានពីណាជួយមានសម្ដេចហ៊ុនសែនណែជួយព្រោះអំណាចនៅលើគាត់ទាំងអស់គឺជាគ្រប់គ្រងវាពិបាកដែរព្រោះអីវាពិបាកដែរដូចសម្ដេចសំឲ្យលើដៃរាជាស្រីយួននេះហ្នឹងអមែនទេមកខ្ញុំថតអាឃ្លីបហ្នឹងទុកមើលអស់ចាអញ្ចឹងគេផ្សាយពេញដឹកនេះគេថាលោកសំខ្មែរយើងវាលោកបើសិនណាស្រីស្រីយួននេះលើដៃរាជាអញ្ចឹងលោកសំខ្ញុំមិនទាន់ឲ្យអោតោអោតោអីស្ដេចសំដរីខ្ញុំអត់ចង់ហើយបានសាសនាយើងហ្នឹងវាអញ្ចឹងបានខ្ញុំចិត្តនឹកឃើញថាមិនគួរណាវាអាប់ដល់លោកសំយើងទាំងអស់គ្នានឹងលោកបរិសុទ្ធណោះយើងពិចារណាមើលថាលោកឥឡូវហ្នឹងក្រាន់បើជាងលោកពីដើមហ្នឹងក្នុងន័យអីណាញោមបើខ្ញុំកណាយល់ហេតុអីបានជាខ្ញុំកណាថាក្រាន់បើជាងពីដើមខ្ញុំកណាទៅនិយាយឲ្យមុននេះពីព្រោះមានព្រះវិន័យដែលព្រះពុទ្ធចែងមកថាគួរធ្វើម៉េចគួរទៅម៉េចចឹងហើយបានជាលោកសំឥឡូវនេះគោរពវិន័យហ្នឹងហើយបានជាល្អជាងពីមុនកាលពីមុននៅពេលដែលលោកឲ្យធ្វើអីអីទៅដែលមិនសមរម្យពីព្រោះនៅពេលអត់ទាន់មានវិន័យទេអឺលោកផ្សេងទៀតយកយ៉ាងម៉េចខ្ញុំ
បើខ្ញុំកណាវិញមានបល់ខុសខ្ញុំថាលោកមិនលោកគ្រប់ទាំងអងអងទេដោយបុគ្គលវិញមកលោកមានល្អមានអាក្រក់ដូចមនុស្សធម្មតាអញ្ចឹងមានល្អមានអាក្រក់ហ្នឹងទេក៏មានល្អមានអាក្រក់ដែរពីដើមដែរឥឡូវក៏ដោយសម្តេចហ្នឹងឯងតែរកនោះទេពីដើមល្អដែរលោកមានណាស់ទេនេះទេក៏មានល្អដែរវាមើលទៀតល្អទាំងអស់ទេលោកចាអុយបើមកលោកបានជួបណាវិញអូឡើងលើចុះសាររបស់ឆ្វេកឆ្វេកមកក៏បានដើរទៅដល់ដើមទេពេលមិនទៅទៅទៅអស់ទេមិនទុកទៅទៅអស់ទេទុកទៅឥឡូវវាដល់តាមដល់ចំណៃណាក៏ដោយអត់ដូចនេះទេឥឡូវចេះញោមអាត្មាសួរញោមសួរអញ្ចេះសួររួមណាសួររួមមិនសួរបុគ្គលទេសួររួមថាលោកសម័យពីដើមហើយលោកសម័យឥឡូវហ្នឹងលោកសម័យឥឡូវប្រហែលជាងលោកសម័យពីដើមឬក៏យ៉ាងណាហើយលោកសម័យពីដើមហ្នឹងគឺសម័យព្រះពុទ្ធសម័យសម្ដេចជួនណាតណាលោកខ្មែរយើងណាយោពេលសម័យឥឡូវហ្នឹងតើលោកឥឡូវហ្នឹងក្រត់បាយជាងពីដើមមែនឬក៏អត់ហើយមានលោកខ្លះថាលោកឥឡូវហ្នឹងក្រត់បាយជាងលោកពីដើមតែយោមកខ្ញុំកណាមានជួបបល់ដោយខ្ញុំកណានិយាយឲ្យមួយហើយមួយទៀតដោយបងស្រីក៏មានប្រសាសន៍អញ្ចឹងវាស៊ីសងទៅលើបុគ្គលសំបីតែលោកសំនឹងក៏ដោយលោកសំខ្លះប្រព្រឹត្តទៅដោយកំឡងនៃព្រះពុទ្ធសាសនាលោកសំខ្លះមិនបានធ្វើដូច្នេះទេតោះញោមនឹងញោមឥឡូវញោមគិតមើលយើងចង់និយាយរឿងប៉ិតរឿងប៉ិតនៅក្នុងជីវិតរបស់យើងនៅក្នុងសង្គមរបស់យើងហ្នឹងតើវាយ៉ាងណាហើយយើងនិយាយទៅទូទៅឧទាហរណ៍ថាលោកស្រុកខ្មែរទាំងអស់ក្រាន់បើជាងលោកស្រុកខ្មែរទាំងអស់តើពីដើមឬក៏លោកទាំងអស់របស់ខ្មែរពីដើមហ្នឹងក្រាន់បើជាងលោកទាំងអស់សម័យឥឡូវហ្នឹងចាំនិយាយចឹងតាមខ្ញុំបណ្ដាលើឥឡូវមាន YouTube មាន Facebook មានអីមើលទៅលោកនិយាយច្រើនញ៉ៃច្រើនគេទៅសង្កេតឥឡូវនេះលោកដែលខ្ញុំទៅគាត់មិនសង្កេតអត់ទេខ្ញុំទៅវត្តមួយចដូនខ្ញុំខ្ញុំទៅតែនៅវត្តបខាងនេះទៅខ្ញុំថាមិនទៅដែរគាត់ទៅណាប៉ុន្តែខ្ញុំថាមើលទៅទូទៅដូចបុគ្គលទេមិនទូទៅទេបុគ្គលដូចគ្នាព្រោះយើងប្រសពណាក្ដោយដោយបុគ្គលដែរដូចគ្នាទីទៅគាត់ទីទៅយើងក៏និយាយបុគ្គលយើងចង់និយាយទាំងអស់និយាយទាំងអស់និយាយសរុបទាំងអស់ហើយប្រៀបធៀបនឹងសរុបទាំងអស់ពីមុនណាហ្នឹងសម័យឥឡូវហ្នឹងណាញោមណាឡើយញោមគិតចេះលោកជំនាន់ព្រះពីដើមណាអូលោកជំនាន់ព្រះពីដើមហ្នឹងគឺថាពេលដែលស្ដាប់ធម៌ព្រះហើយច្បាស់នៅក្នុងចិត្តយល់ថាធម៌ហ្នឹងនាំឲ្យមានសេចក្តីសុខហើយក៏លាពុកម្ដាយព្រះបងទ្រព្យសម្បត្តិគ្រប់បែបយ៉ាងទាំងអស់ទៅបួសឯតើបុះហ្នឹងចង្ហាន់ដឹងនៅណាទេណាជួនកាលឆានចង្ហាន់ប្អូនវាចៅតាមខ្នងហើយលោកពីដើមញោមអូហើយលោកពីដើមស្មោះត្រង់ណាជំនាន់ព្រះហ្នឹងណាស្មោះត្រង់ណាបើថាមានអង្គណាមួយតាមដានឃើញថាលោកហ្នឹងខុសហើយលោកហ្នឹងយកទៅប្រាប់ព្រះហើយព្រះដឹងហើយព្រះហៅទាំងអស់គ្នាទៅសួរហើយព្រះសួរគឺថាឆ្លើយប្រាប់ទាំងអស់អត់មានកវិចកវៀនពូតកុហកអីទេអរទេត្រង់គឺប្រាប់ត្រង់ទាំងអស់ណាបើថាខុសគឺខុសហើយប្រាប់ថាខ្ញុំកណាណាបានប្រព្រឹត្តខុសចឹងមែនអ
ណាពីដើមជំនាន់ព្រះណាញោមជួនកាលទៅប្រព្រឹត្តខុសនៅក្នុងព្រៃយ៉ាងណាយ៉ាងណាខ្លួនឯងមិនដឹងថាខុសទេអញ្ចឹងហើយភ័យខ្លួនសង្ស័យក៏ទៅថ្វាយបង្គំព្រះសួរព្រះថានឹងខុសឬត្រូវព្រះប្រាប់ព្រះទាំងអស់ខ្លួនឯងធ្វើអីធ្វើអីគឺប្រាប់ទាំងអស់អត់មានកុហកទេចឹងណាញោមព្រះប្រាប់មកថាអូអវសោអានេះពីខុសអ្នកឯងធ្វើនឹងមិនខុសទេត្រូវហើយអូទួលព្រមថាត្រូវហើយខំប្រឹងធ្វើតាមនឹងទៅអញ្ចឹងណាញោមហើយបើព្រះសម្មាសម្ពុទ្ធថាអូអវសោអ្នកឯងធ្វើខុសហើយព្រះជាបន្តិចចេញចឹងចេញចុះក៏ទទួលយកតាមកំហុសនឹងទៅអត់មានប្រកែកឆ្លោះតវាយឬក៏ហកបោកប្រាយទេណាញោមអត់ទេនៅលោកពីដើមណាណាញោមលោកជំនាន់ព្រះយើងមើលក្នុងបទអីតោះឃើញយ៉ាងណាឃើញថាពីដើមមានន័យល្អជាងអលឹមឆ្ងាយណាបាទហើយយើងមើលសម័យនងដូចញោមមានប្រសាសន៍ហ្នឹងមានបច្ចេកវិទ្យាទេណាមានទូរទស្សន៍ទេមានទូរស័ព្ទទេ YouTube មាន Facebook មានស្អីស្អីគ្រប់បែបយ៉ាងហ្នឹងដើម្បីឲ្យមនុស្សតាក់ទងងាយស្រួលធ្វើស្អីស្អីទេវាអត់ទេណាញោមគឺអត់ទាំងអស់អញ្ចឹងហើយអ្វីដែលលោកសម័យនោះធ្វើហ្នឹងគឺថាធ្វើដោយដៃដោយជើងនៅក្នុងព្រៃនៅក្នុងវត្តជាមួយគ្នាណាយមព្រោះនៅក្នុងព្រៃសមាធិតែម្នាក់ឯងអង្គុយម្នាក់ឯងបើថាអង្គុយទៅសមាធិចិត្តរវើរវាយគិតឃើញនេះគិតឃើញនោះឃើញស្រីឃើញណាណីក៏ទៅប្រាប់ព្រះទៀតថាខ្ញុំយកមករណានឹងសមាធិទៅចិត្តមិននឹងសោះឃើញស្រីចេះឃើញស្រីចុះណាញោមណាស្មោះត្រង់អញ្ចឹងណាញោមបើស្មោះត្រង់ទៅប្រាប់ព្រះអញ្ចឹងឯងព្រះប្រាប់ពញួរអញ្ចឹងណាញោមយើងមកមើលលោកខ្មែរយើងសម័យសម្ដេចជួនណាញោមសម័យសម្ដេចជួនណាដែរមានអ្នកប្រាជ្ញាច្រើនដែរណាញោមអ្នកប្រាជ្ញាច្រើនដែរស្រឡាញ់ជាសម្លាញ់សាសនាហើយលះបង់ជីវិតរបស់លោកដើម្បីជាតិដើម្បីសាសនាតែម្ដងណាញោមលះបង់ដើម្បីជាតិដើម្បីសាសនាដូចជាអាចារ្យហែមជីវអញ្ចឹងណាដូចជាព្រះអាចារ្យហែមជីវដូចជាគុណប៉ាងខាត់ណាញោមគឺថាលះបង់ជីវិតដើម្បីការពារអសរសាសខ្មែរការពារព្រះពុទ្ធសាសនាលើកតម្កើងលើកតម្លៃព្រះពុទ្ធសាសនាលើកតម្កើងលើកតម្លៃខ្មែររបស់យើងនឹងណាញោមបើសម័យនោះណាដល់ហើយសម័យហ្នឹងមានលោកណាដែលហ៊ានចេញមុខដើម្បីការពារពុទ្ធសាសនាការពារប្រទេសជាតិវាមានដែរណាញោមណាប៉ុន្តែมันមានដូចសម័យនោះទេសម័យនោះគឺថាលោកធំធំនឹងចេញមុខឥឡូវនេះមិនលោកធំធំចេញមុខតែលោកតូចតូចទៅវិញលោកតូចតូចវិញចេញមុខបាទហើយលោកតូចតូចនឹងចេញមុខត្រូវគេដេញចេញពីវត្តមកដល់វត្តនៅហើយហាមខាត់វត្តផ្សេងផ្សេងកុំឲ្យចូលទៀតណាញោមនឹងវាខុសគ្នាណាញោមហ៎សម័យលោកបច្ចុប្បន្ននឹងគឺថាសម្ដេចហ៊ុនសែននិងគណៈបព្វជិជួននឹងលើកលោកនឹងឲ្យធ្វើជាស្ដេចឲ្យធ្វើជាស្ដេចឲ្យធ្វើជារាជាគណៈឲ្យធ្វើជាមន្ត្រីហើយដល់ពេលចូលវាំងអោនប្រកែកនឹងចិត្តដល់រនាបហើយថ្វាយបង្គំស្ដេចថ្វាយបង្គំមន្ត្រីរបស់នោះណាយើងដល់អោនចឹងទៅបាទនឹងមានន័យថាតម្លៃនៃប្រសងខ្មែរបច្ចុប្បន្នហ្នឹងអានត
ហៅអត់ឆ្ងាយណាជាងប្រសក់គេប្រសក់គេប្រើប្រសង់ប្រសក់គេនៅខ្ពស់ជាងប្រសង់ហើយគេយកប្រសង់យកព្រះពុទ្ធសាសនាធ្វើជាចំណាប់ខ្មៅមានន័យថាឲ្យលោកធ្វើជាមន្ត្រីធ្វើជាស្ដេចដូចហើយត្រូវតែស្ដាប់តាមគេញោមក៏ត្រូវតែស្ដាប់តាមគេបើមិនស្ដាប់តាមគេគឺគេធ្វើអញ្ចេះធ្វើអញ្ចោះបំភ័យយើងសម្លាប់យើងក៏មានដែរណាអញ្ចឹងប្រសងអត់មានសិទ្ធអត់មានសេរីភាពដែលយើងធ្វើបន់សពថ្ងៃនេះយើងចង់បានសិទ្ធយើងចង់បានសេរីភាពប៉ុន្តែនៅក្នុងឋានៈជោគខ្មែរយើងបច្ចុប្បន្នគឺថាប្រសងអត់មានសិទ្ធអត់មានសេរីភាពក្នុងការបប្រតិបត្តិធម៌វិន័យតាមពុទ្ធសាសនានោះទេណាញោមតែព្រះសង្ឃយើងអើយធ្វើអញ្ចឹងតើលោកធ្វើដល់ចិត្តខ្លួនលោកឬមួយក៏ជាបញ្ជារបស់គេពីលើមកប្រព័ន្ធខ្សែមកដែរឲ្យព្រះអង្គទៅដល់អោនទៅឃើញចំពោះមន្ត្រីតូចធំហើយទៅស្វែងគុំគេហ្នឹងតើលោកធ្វើដល់ខ្លួនឯងឬមួយក៏គេបញ្ជាឲ្យធ្វើអញ្ចឹងមានមូលហេតុពីរមូលហេតុទីមួយប្រសង្ឃហ្នឹងមានចេតនាធ្វើខ្លួនឯងពីព្រោះអីបើសិនជាប្រសងហ្នឹងมันមានចេតនាมันមានឆន្ទៈធ្វើអញ្ចឹងទេគឺថាมันទទួលយកសម្ដេចហ្នឹងទេណាញោមมันទទួលយកតួនាទីសម្ដេចហ្នឹងទេมันទទួលយកតួនាទីជាមេគួនអនុគួនឬក៏មន្ត្រីតង់ហ្នឹងទេណាញោមដូចជាលោកផ្សេងផ្សេងលោកផ្សេងផ្សេងគឺលោកអត់ទទួលយកព្រោះអីតែទទួលយកមានន័យថាគេប្រើហើយគេឲ្យធ្វើតាមគេហើយអញ្ចឹងណាអញ្ចឹងលោកដែលទទួលយកហ្នឹងគឺថាត្រូវធ្វើតាមគេណាណាត្រូវធ្វើតាមគេខ្លួនឯងយល់ថាគេហ្នឹងវាត្រឹមត្រូវគេហ្នឹងល្អអញ្ចឹងហើយត្រូវធ្វើតាមគេអញ្ចឹងណាហ្នឹងនៅចេតនារបស់ខ្លួនឯងហេតុផលទី2ហ្នឹងគឺថាគេឲ្យធ្វើអញ្ចឹងណាគេឲ្យធ្វើអញ្ចឹងប្រហែលជាគេឲ្យធ្វើអញ្ចឹងហើយបានជាលោកមានកំណត់ថាលោកត្រូវតែធ្វើអញ្ចឹងគេឲ្យធ្វើអញ្ចឹងមែនក៏ប៉ុន្តែមិនមានន័យថាគេឲ្យធ្វើទាំងអស់ទេយល់ទេនៅក្នុងសង្គមណាក៏ដោយសង្គមណាដែលសាហាវគូខើយ៉ាងណាក៏ដោយក៏គេមិនឲ្យធ្វើទាំងអស់ទេដូចជំនាន់ពលពតអញ្ចឹងយល់គេមិនអាចទៅនៅជាមួយយើងគ្រប់ពេលវេលាទេយើងអាចមានឱកាសដើម្បីធ្វើខ្លួនយើងបានដែរអញ្ចឹងអាហ្នឹងបើសិនតែយើងមានចេតនាដើម្បីធ្វើខ្លួនយើងមិនមកវិគេទាំងអស់មកខ្លួនឯងដែរយល់អញ្ចឹងហេតុផលទី1គឺខ្លួនឯងហេតុផលទី2គឺគេណាយោខ្លួនឯងគឺចង់ធ្វើអញ្ចឹងយល់ថាធ្វើអញ្ចឹងត្រឹមត្រូវធ្វើអញ្ចឹងល្អធ្វើអញ្ចឹងប្រសើរហើយមួយទៀតគឺគេបង្ខំឲ្យធ្វើអញ្ចឹងរឿងប្រសងពីដើមរឿងប្រសងនឹងឥឡូវហ្នឹងវាមានលក្ខណៈខុសគ្នាណាយោណាខុសគ្នាត្រង់ប្រសងពីដើមមិនទាន់មានបច្ចេកទេសហើយស្មោះត្រង់ណាណាយោបាទបរិស័ទឲ្យប្រសងបច្ចុប្បន្នហ្នឹងគឺថាមានបច្ចេកទេសពេញពោហោហៀណាយោបើទូឡើងមើលទូទៀតអញ្ចឹងទូនៅណៃអញ្ចឹងគឺមានបច្ចេកទេសអញ្ចឹងដល់ពេលមានបច្ចេកទេសច្រើនអញ្ចឹងទៅគេហៅថាសំភារៈនិយមគេទៅជាភ្លើនណាយោគេទៅជាភ្លើនមានការខ្មាស់អៀនហ្នឹងតិចតួចចាលោកពីដើមដូចយោមានប្រសាសន៍អញ្ចឹងប្រហែលថាសោធក៏បានផ្លិតដែរណាយោបាទបានឃើញចឹងបីតាអាត្មាហ្នឹងកាលជប់ស្រែហ្នឹងអាសូធោះទៅបានផ្លិតលោកទាំងអស់បានផ្លិតទាំងអស់អត់ហ៊ានមើលមុខញៀនញោមទេប៉ះញៀនញោមមកខ្វះ
ហើយសំបីថាឆាន់ជាហានឆាន់អីគឺថាខ្មាស់អញ្ចឹងបានផ្លិតទាំងអស់តែពេលសូធោះបើលោកឥឡូវអត់មានបានផ្លិតទេសំបីតែឥឡូវអាត្មាចង់បានផ្លិតហ្នឹងក៏បានកម្មការនៅព្រោះវាធ្លាប់មិនបានផ្លិតគ្រប់ក៏អត់ហើយតោះស្អាប់តែអត់មកដល់កន្លែងហ្នឹងមិនអត់ទេបងនោះនៅស្រុកខ្មែរលោកសម័យឥឡូវនេះបើសិនជាលោកអង្គណាអាចជាវៀងថែរក្សាខ្លួនបានក្នុងភាពជាប្រសង់ដោយមិនខុសឆ្គងពីព្រោះបច្ចេកវិទ្យាពីព្រោះតែរឿងរ៉ាវអីផ្សេងផ្សេងទៀតក្នុងសង្គមដែលវាសបោហោហៀរណាញោមបើសិនជាលោកណាដែលអាចជាវៀងរឿងទាំងអស់ហ្នឹងបានណាគឺថាលោកនឹងល្អជាងលោកពីដើមទៀតពីព្រោះលោកពីដើមអត់មានណាញោមវាអត់មានទេអញ្ចឹងស្រួលប្រព្រឹត្តខ្លួនតែសម័យឥឡូវវាសបោហោហៀរអញ្ចឹងណាសបោហោហៀរបើនិយាយពីស្រីស្រីទេស្លៀកពាក់ប្រឡាក់អញ្ចឹងណាបាក់មើលបាក់ថែរក្សាការពារខ្លួនដូចស្រីស្រីទៅវត្តអញ្ចឹងទៅបន់ឬអីអញ្ចឹងស្លៀកពាក់មិនសមរម្យអញ្ចឹងណាហើយបើសិនឯលោកណាអាចថែរក្សាខ្លួនបានมันអាចឲ្យខ្លួនឯងបណ្ដែតបណ្ដាលទៅតាមរឿងនឹងបានលោកនឹងល្អខ្ញុំលោកនឹងល្អជាងពីដើមថាយើងអាចមើលឃើញថាបើលោកនឹងគួងនៅបានយូរណាញោមគួងនៅបានយូរមិនបណ្ដែតបណ្ដាលទៅតាមសម្ភារៈនិយមនឹងមានន័យថាលោកនឹងក្រណាស់ណាញោមហើយវាលោកណាដែលមានរបស់របរសម្ភារៈនិយមហឺហាឬក៏នៅបានយូរលោកនឹងមានន័យថាវាមិនប្រសើរជាងពីដើមទេណាញោមហ្នឹងយើងអាចវិតម្លៃអីចឹងហើយចឹងដូចយោមានប្រសាថាវាទៅតាមបុគ្គលអញ្ចឹងក៏វាត្រូវបើយើងចង់និយាយថាទាំងអស់លោកទាំងអស់សម័យហ្នឹងហើយលោកទាំងអស់សម័យពីដើមយ៉ាងម៉េចចឹងយោអញ្ចឹងបើលោកខ្មែរយើងសម័យពីដើមលោកមានកំណត់ស្នេហាជាតិស្នាសាសនាឲ្យដាក់ខ្លួនលោកដើម្បីជាតិដើម្បីសាសនាច្រើនណាយោបើប៉ាសម័យឥឡូវមិនសូវណាយោបើមិនសូវទេគឺដាក់ខ្លួនដើម្បីគោរពតាមបាក់គោរពតាមមេចឹងណាយោរឿងជាតិរឿងសាសនាហ្នឹងធ្លាក់ចុះហើយខ្សោយមែនតើយើងទាំងអស់គ្នាយើងមើលឃើញយើងខ្សោយផងយើងខ្សោយពិតមែនតែមានធម៌ទេសនាអប់រំតាម YouTube តាមអីច្រើនជាងមុនមានអ្នកទេសនាច្រើនជាងមុនក៏ប៉ុន្តែរញ៉េរញ៉ៃណាយោក៏រញ៉េរញ៉ៃណាអត់មានរចនាសម្ព័ន្ធត្រឹមត្រូវអត់មានមេដឹកនាំត្រឹមត្រូវវាបែកគ្នាហ្នឹងមិនសាមគ្គីគ្នាមិនរឹងមាំដូចជាប្រសងចាស់ចាស់ពីដើមណាយោបាទហើយយើងអាចមើលខ្លួនយើងក៏បានញោមយើងអាចមើលខ្លួនយើងនិយាយពីប្រសាចាចេះប្រសាជំនាន់ឪពុកម្ដាយញោមយ៉ាងម៉េចញោមដល់ពេលជំនាន់ញោមយ៉ាងម៉េចដល់ពេលជំនាន់កូនញោមយ៉ាងម៉េចញោមគុណធម៌មនុស្សឲ្យចេះធ្លាក់ណាញោមធ្លាក់ចុះមកណាជំនាន់ចាស់ចាស់ពីដើមគាត់ស្មោះត្រង់ណាញោមគាត់ក្រមែនណាប៉ុន្តែស្មោះត្រង់ចាក៏ស្មោះត្រង់ប្តីមួយប្រពន្ធមួយចឹងណាញោមស្មោះត្រង់ដល់ពេលក្រោយក្រោយមកទៀតធម្មតាប្រហែលក៏បានចឹងយោម៉ៃអានេះគឺស៊ីសោទៅឲ្យជុំផ្សេងទៀតទៅខ្មែរយើងទំនៀមទម្លាប់ខ្មែរយើងច្រើនតែមួយនឹងមួយអញ្ចឹងតែបើតាមខ្ញុំកណារៀននៅក្នុងសង្ឃឹមដោយពួកខាងឲ្យពួកអាហ្វ្រិកកាទៅអីអីគេមានប្រពន្ធដល់3 4ណាណាទំនៀមទម្លាប់របស់គេគឺថាច្បាប់គេអនុញ្ញាតឲ្យគេអញ្ចឹងបើខ្មែរយើងតើណាមានតែប្រពន្ធមួយមួយហើយគឺថាត្រូវចាំបានលោកមួយទៀតតើតែនេះក៏មួយចិត្តបើអាចទៅតាមមួយទៀតបានរឿងហ្នឹង
វាមិនខោទេមានប្រពន្ធ2មានប្រពន្ធ3វាអត់ខោអីទេឲ្យតែព្រមគ្នាអញ្ចឹងកុំឲ្យក្បត់គ្នាណាញោមគឺថាប្រពន្ធឲ្យប្តីនឹងយកមួយទៀតណាឬក៏ប្តីឲ្យប្រពន្ធយកមួយទៀតអាហ្នឹងវាអត់ខោអីទេណាប៉ុន្តែក្បត់គ្នាវាខុសកន្លែងហ្នឹងណាខុសកន្លែងយ៉ាងដូចអញ្ចឹងដោយស្មាលើករឿងមួយមកពន្យល់ប្រាប់ញោមរឿងហ្នឹងវាចូលក្នុងហ្នឹងកម្មសំនេះញោមមានប្រសាសន៍ហ្នឹងគឺគេមានប្រពន្ធ2 3អាស្រ័យទៅនឹងច្បាប់របស់គេហើយច្បាប់របស់គេហ្នឹងគឺច្បាប់អ៊ីស្លាមយល់មកច្បាប់អ៊ីស្លាមហ្នឹងគឺថាឲ្យប្តីហ្នឹងយកប្រពន្ធប្រមាណក្បាលហ្នឹងឲ្យតែប្តីហ្នឹងចិញ្ចឹមឲ្យតែប្តីមានលទ្ធភាពចិញ្ចឹមប្រពន្ធចិញ្ចឹមកូនអញ្ចឹងប្តីហ្នឹងយកប្រមាណក្បាលហ្នឹងអញ្ចឹងច្បាប់អ៊ីស្លាមហ្នឹងនឹងមានន័យថាប្រពន្ធក៏ព្រមប្តីក៏ព្រមទទួលយកទាំងអស់គ្នាវាអត់មានខុសទេអញ្ចឹងយោហើយប្រទេសជាតិគេព្រមសាសនាគេព្រមដែរអត់មានខុសទេអាត្មាជិះឡានតាក់ស៊ីមួយអ្នកបើកតាក់ស៊ីនឹងអ៊ីស្លាមហើយគាត់និយាយប្រាប់ថាប្រពន្ធគាត់6ប្រពន្ធគាត់6ហើយគាត់ធ្វើបន្ទប់ឲ្យប្រពន្ធមួយមួយម្នាក់នឹងជាសាសនាអ៊ីស្លាមមកសុំលើកយករឿងមួយរឿងនាងសុផាត់ត្រារឿងនាងសុផាត់ត្រានៅក្នុងវត្តចេតពួននៅក្រុងសាវត្ថីថាមានសទ្ធិម្នាក់ជាអ្នកមានហើយសទ្ធិហ្នឹងជាអ្នកឧបត្ថម្ភប្រសង់ប្រធិរៈមួយអង្គព្រះនាមរេវតថេរេវតថេហ្នឹងគឺមានយោមសទ្ធិហ្នឹងជាអ្នកឧបត្ថម្ភនៅក្នុងស្រុកមួយហៅថាងារឡន្តក្រៀមងារឡន្តក្រៀមសទ្ធិហ្នឹងមានកូនស្រី2នាក់ម្នាក់ឈ្មោះផាត្រាបងហ្នឹងហើយប្អូនហ្នឹងឈ្មោះសុផាត្រាផាត្រាសុផាត្រាមានផាត្រានឹងជាបងនឹងបានរៀបការស្វាមីហើយទៅនៅខាងគេអឋានស្វាមីនឹងហើយនាងនឹងជាអ្នកឆ្លាញ់ជាអ្នកជឿពុទ្ធសាសនាណាគឺថាចូលចិត្តធ្វើទានរក្សាសិលធ្វើបុណ្យផ្សេងផ្សេងណាញោមចូលចិត្តណាតាំងពីរៀបការជាមួយស្វាមីនឹងមកអត់មានកូនទៅពេលអត់មានកូនអញ្ចឹងក៏និយាយជាមួយស្វាមីថាខ្ញុំអត់មានកូនអញ្ចឹងសូមឲ្យស្វាមីនឹងរកប្រពន្ធមួយទៀតចុះអញ្ចឹងខ្ញុំមានប្អូនស្រីមួយឈ្មោះនាងសុផាត្រាយកនាងនឹងជាកិរិយាទៅណាកិរិយាទៅប្តីនឹងក៏ប្រមចឹងប្តីនឹងមានប្រពន្ធ2មួយផាត្រាមួយទៀតសុផាត្រាញោមហ៎បងប្អូនហើយបងប្អូននឹងស្រឡាញ់គ្នាណាស្រឡាញ់គ្នាណាអត់មានឈ្លោះប្រកែកគ្នាទេរូបបងរូបប្អូនស្រឡាញ់គ្នារហូតទោះបីជាមានប្តីតែមួយជាមួយគ្នាក៏ដោយញោមហ៎ផាត្រានឹងអណាប់ប្អូនស្រឡាញ់ប្អូនក៏ចេះតែទូមានអប់រំប្អូននឹងថាឲ្យធ្វើទានរក្សាសិលឲ្យធ្វើបុណ្យណាយល់មកហើយប្អូននឹងក៏
រពតាមអាវាតរបស់បងហ្នឹងធ្វើតាមបងហ្នឹងហើយថ្ងៃមួយនាងហ្នឹងក៏និមន្តប្រសង្ឃបងអូនហ្នឹងក៏ប្អូនហ្នឹងសុភ័ក្ត្រានិមន្តប្រសង្ឃធ្វើសង្ឃទានបងធ្វើសង្ឃទានគឺនិមន្តព្រះរេវតន្ត្រីហ្នឹងនិមន្តប្រសង្ឃទាំងអស់8អង្គយល់មកមុន3អង្គចឹងមួនប្រសង្ឃទៅវាយទៀននៅឯគេហឋានរបស់ខ្លួននឹងចាហើយរេវតាថេនឹងក៏មានចេតនាចង់ឲ្យម្ចាស់ទៀនបានបន់បានកសលច្រើនគឺនាងសុភ័ត្រានឹងបានបន់បានកសលច្រើនក៏នាំប្រសង្ឃទាំង7អង្គពួងនៅអាសនៈហើយក៏ប្រាប់នាងសុភ័ត្រាថាចូលនាងប្រគេនសង្ឃទាននឹងដល់ប្រសង្ឃចា៎ញោមនាងសុភ័ត្រានឹងជ្រះថ្លាចំពោះប្រសង្ឃជ្រះថ្លាចំពោះប្រសង្ឃហើយក៏ប្រគេនទានចំពោះប្រសង្ឃទាំង8អង្គនៅពេលនោះហ្នឹងមានប្អូនបងប្អូនជាមួយនឹងបងជាមួយគ្នាផ្ទះតែមួយណាញោមបានណាប្អូននឹងអ្នកម្ចាស់ទៀនដើមទៀនធ្វើបន់នេះនិមន្តប្រសង្ឃហើយប្រសង្ឃនឹងបានទទួលទៀននាងហើយក៏ធ្វើផតតានិមោទនីដូចជាអាត្មាធ្វើរដោយណាញោមទទួលទៀនពីញោមហើយសូត្រធម៌ឲ្យញោមស្ដាប់ហើយជូនពរញោមអញ្ចឹងណាញោមនឹងថាផតតានិមោទនីនឹងនាងបានធ្វើសង្ឃទានចំពោះប្រសង្ឃនួយហើយព្រះសង្ឃផតតានិមន្តគ្នារួចហើយក៏និមន្តទៅវត្តវិញនិមន្តទៅវត្តវិញព្រះសង្ឃទាំង8អង្គហ្នឹងហើយនិយាយពីនាងទាំង2នាក់ហ្នឹងនាងផតត្រាអស់អាយុទៅបានទៅកើតនៅឋានត្រៃត្រឹងបានជាបាទៈបរិចារិការបស់ព្រះអិនមានន័យថាជាអ្នកបម្រើព្រះអិនឋានត្រៃត្រឹងណាញោមហើយរីឯនាងសុភ័ត្រាជាប្អូននោះអស់អាយុទៅបានទៅកើតនៅឋានដំមេនរតីបាទខោឋានដំមេនរតីឋានដំមេនរតីនឹងជាឋានពួងខ្ពស់ជាងឋានតាវតឹងណាញោមជាឋានជាងឋានតាវតឹងនឹងហើយនាងជាប្អូនសុភ័ត្រានឹងបានកើតជាទេពធីតានៅឋានដំមេនរតីក៏នឹកឃើញថាខ្លួនឯងនឹងដែលបានមកកើតជាទេវតានៅឋានហ្នឹងមកពីបានធ្វើបុណ្យអីអញ្ចឹងក៏ពិចារណាមើលទៅឃើញថាអូបានធ្វើសង្ឃទានបានធ្វើសង្ឃទានហើយមូលហេតុដែលបានធ្វើសង្ឃទានក៏ដោយសារបងដែរបងស្រីផាត់ត្រានឹងបានប្រាប់ដាស់ទឿនក្រានរំលឹកណែនាំឲ្យច្រើនណាស់ការធ្វើបុណ្យនឹងបានអញ្ចឹងគាត់នឹកឃើញអូជុំបងអញកើតនៅណាក៏មើលទៅក៏ឃើញថាបងផាត់ត្រានឹងកើតនៅឋានតាវតឹងជាអ្នកបម្រើព្រះអិនក៏មានឋានៈទាបជាងខ្លួនចឹងហើយក៏អណិតបងស្រឡាញ់បងហ្នឹងក៏ហោះទៅឋាននមានរតីទៅឋានតាវតាំងហ្នឹងទៅជួបបង
ទៅជួបបងចូលទៅក្នុងប្រាសាទរបស់បងហ្នឹងបងអត់ស្គាល់ទេញោមបងអត់ស្គាល់ទេបងក៏សួរថាចុះមនានាងមកពីណាក៏មានស័កអីធំម៉ាស់ហើយក៏ពលឺអីភ្លឺចិញ្ចាចអីខ្លាំងម៉ាស់ធំជាងខ្ញុំទៅទៀតនាងមកពីណាហេតុអីបានចេញមកទីនេះចឹងណាពីបងហ្នឹងក៏រៀបរាប់ថាខ្ញុំហ្នឹងពីដើមជាមនុស្សលោកជាប្អូនរបស់បងបងឈ្មោះផតត្រាខ្ញុំឈ្មោះសុផតត្រាណាហើយបានស្ដាប់អវាទរបស់បងហ្នឹងបានធ្វើបន់បានធ្វើសង្ឃទានហើយក៏បានទៅកើតនៅឋានដំណរតីពីបងឯងកើតនៅឋានតាវតាំងនេះក៏ស្គាល់គ្នាស្នាញ់គ្នារាប់អានគ្នាពីនោះទៅហើយក៏ត្រឡប់ទៅវិញទៅប៉ុន្តែมันឃើញថានាងនឹងបានជួយអីដែរគ្រាន់តែបានទៅជួបគ្នារៀបរាប់រឿងរ៉ាវប៉ុណ្ណឹងណាញោមបាទគ្រាន់តែបានដឹងប៉ុណ្ណឹងបាទប៉ុន្តែទោះបីតូចជាងគ្នាក៏ដោយក៏នៅឋានទេវលោកដែរជាឋានពោពេញទៅដល់សេចក្តីសុខដែរណាញោមហើយក្រោយមកក៏ប្រមុខកលៀនបាននិមន្តទៅឋានទេវលោកហ្នឹងក៏បានជួបនាងទាំងពីរហ្នឹងបានជួបនាងទាំងពីរហ្នឹងដឹងរឿងរ៉ាវនាងទាំងពីរហ្នឹងក៏នាំរឿងរ៉ាវមកថាមនុស្សលោកហើយមកថ្វាយគុំព្រះសម្មាសម្ពុទ្ធបរមគ្រូនេះយើងហើយព្រះសម្មាសម្ពុទ្ធក៏បានលើករឿងហ្នឹងឡើងដើម្បីឲ្យសាធារណជនទាំងអស់ដឹងជ្រាបថានាងផតត្រាហើយនាងសុផតត្រាបានទៅកើតនៅឋានខុសគ្នាដោយសារតែធ្វើបុណ្យខុសគ្នាតាមធ្វើបន់ខុសគ្នានាងសុផតត្រាបានធ្វើបន់ជាសង្ឃទានទីឯនាងផតត្រានោះជាបងនោះបានធ្វើបន់ជាបដិបុគ្គលិកទានហើយញោមហ៎បដិបុគ្គលិកទានអញ្ចឹងញោមយល់ហ៎យល់ថាសង្ឃទានហើយនឹងបដិបុគ្គលិកទាននឹងខុសគ្នាមានន័យយ៉ាងម៉េចដែរញោមដឹងមិនដែរប៉ុនកិនទៅខុសបាទធ្វើបន់ដែរបានខុសគ្នាហើយធ្វើបន់ធ្វើទៀននៅក្នុងពេលតែមួយប៉ុន្តែតម្កល់ចិត្តខុសគ្នាណាញោមតែតម្កល់ចិត្តខុសគ្នាបាទបន់ខុសគ្នាណាញោមព្រោះបើយើងតម្កល់ចិត្តអវិជ្ជារបស់យើងក៏ទៅតាមចិត្តដែរហើយការងាររបស់យើងក្នុងបន់ហ្នឹងក៏ទៅតាមចិត្តដែរចឹងតម្កល់ចិត្តហ្នឹងសំខាន់ណាស់ចាំបានសេចក្តីថានាងបងនោះអត់មានតម្កល់ចិត្តដោយដូចនាងប្អូនទេអត់ដូចទេបងអត់ដូចទេគឺនាងបងហ្នឹងតម្កល់ចិត្តជាបដិបុគ្គលិកទានហើយនាងប្អូននោះតម្កល់ចិត្តជាសង្ឃកតាតកណាទានឬក៏សង្ឃទានណាញោមហ៎បាទឡើយញោមយល់ថាសង្ឃទានយ៉ាងម៉េចហ៎សង្ឃទានគឺទានដែលញោមធ្វើចំពោះព្រះសង្ឃណាញោមហើយចំពោះព្រះសង្ឃហ្នឹងព្រះសង្ឃយ៉ាងម៉េចប្រសងនៅក្នុងរឿងហ្នឹងគឺ8អង្គយល់ប្រសងនៅក្នុងរឿងហ្នឹង8អង្គរេវតាទេជាមហាថែហើយលោកផ្សេងផ្សេង7អង្គទៀតអញ្ចឹងប្រសងនៅក្នុងពេលហ្នឹងវត្តមានព្រះវត្តមាននៅក្នុងពេលហ្នឹងគឺ8អង្គអញ្ញោគឺនាងសុផតត្រាហ្នឹងជ្រះថ្លាចំពោះប្រសងណាចំពោះប្រសងទាំង8អង្គនៅពេលហ្នឹងអញ្ញោគពោះប្រសងតែ8អង្គនៅពេលនេះការដែលជ្រះថ្លាចំពោះប្រសងមិនមែនគ្រាន់តែជ្រះថ្លាចំពោះប្រសង8អង្គទេគឺថាប្រសងទាំងអស់ញោម
ប្រសងទាំងអស់ដែលបុគ្គលនៅក្នុងព្រះពុទ្ធសាសនាឧទាហរណ៍ថាសមាធិសង្ឃដូចជាអាត្មាអញ្ចឹងលោកផ្សេងផ្សេងអញ្ចឹងថាសមាធិសង្ឃដូចជាអរិយសង្ឃគឺសង្ឃដែលបានសម្រេចធម៌ជាន់ខ្ពស់មានសង្ឃព្រះអរហន្តជាដើមគឺថានាងជ្រះថ្លាចំពោះព្រះសង្ឃទាំងអស់ហ្នឹងព្រះសង្ឃអតីតកាលព្រះសង្ឃអនាគតកាលព្រះសង្ឃបច្ចុប្បន្នកាលព្រះសង្ឃសមាធិសង្ឃព្រះសង្ឃអរិយសង្ឃគឺនាងជ្រះថ្លាតែអស់គឺចិត្តរបស់នាងមើលទៅឃើញព្រះសង្ឃទាំងអស់ញោមព្រះសង្ឃតែ8អង្គហ្នឹងហើយព្រះសង្ឃផ្សេងផ្សេងទៀតដែលមិនមាននៅក្នុងពេលហ្នឹងនេះហៅថាចិត្តជ្រះថ្លាចំពោះព្រះសង្ឃណាញោមចិត្តជ្រះថ្លាចំពោះព្រះសង្ឃហើយនាងផាត្រាហ្នឹងគឺនាងជ្រះថ្លាចំពោះតែលោកមួយអង្គណាញោមមិនជ្រះថ្លាលោកទាំងអស់អង្គទេជ្រះថ្លាចំពោះបុគ្គលបានដល់ថានាងជ្រះថ្លាចំពោះបកគលមួយណាទេជ្រះថ្លាចំពោះបកគលនៅក្នុងរឿងហ្នឹងណាញោមបាទរឿងហ្នឹងឲ្យអត្តន័យថានាងផត្រាហ្នឹងជ្រះថ្លាចំពោះបាដិបកលីទានគឺចំពោះបកគលចំពោះលោកមួយអង្គគេហៅថាបាដិបកលីទានណាញោមនាងប្រហែលជាជ្រះថ្លាចំពោះរេវតតេព្រោះរេវតតេជាមហាថែជាប្រសងធំជាងគេអញ្ចឹងហើយឃើញជ្រះថ្លាចំពោះតែលោកអ្នកធំអញ្ចឹងណាញោមមិនជ្រះថ្លាចំពោះលោកផ្សេងៗទៀតវាអាចអញ្ចឹងហើយរេវតតេនឹងជាអ្នកស្និទ្ធស្នាលអង្គម្ដាយរបស់នាងទៀតជាអ្នកស្និទ្ធស្នាលជាមួយនឹងនាងទៀតពីព្រោះគ្រួសាររបស់នាងជាសទ្ធិហើយជាអ្នកឧបត្ថម្ភរេវតតេនឹងដូចជាញោមធွာចឹងណាញោមអញ្ចឹងនាងផាត្រានឹងជ្រះថ្លាចំពោះបកគលចំពោះលោកនេះលោកនោះយ៉ាងណាអាបងធွာអញបងធွာអញអញ្ចឹងណាញោមគឺនាងជ្រះថ្លាអញ្ចឹងអញ្ចឹងហើយអាននិសងនៃការធ្វើទាននៅក្នុងពេលនោះបានខុសគ្នានាងសុផាត្រាជ្រះថ្លាចំពោះប្រសងទាំងអស់ដែលមានវត្តមាននៅក្នុងឱកាសហ្នឹងគឺក៏ប្រសងផ្សេងផ្សេងទៀតនៅក្នុងពុទ្ធសាសនាហ្នឹងបានអានិសង្ឃអស់បញ្ជូនអាយុទៅទៅកើតជាទេវតានៅក្នុងឋាននៅមានរតីញោមវិញនាងផាត្រាគឺជាបងអ្នកចេះដឹងជាថ្លាជាងគេក៏ប៉ុន្តែធ្វើទាននៅពេលហ្នឹងជាថ្លាចំពោះបុគ្គលបានអានិសង្ឃទៅកើតនៅឋានតាមតង្គជាអ្នកបំរើព្រះអង្គញោមបាទអញ្ចឹងញោមធ្វើទានបើបានកន្លងមកហ្នឹងគឺថាយោមត្រូវគិតយោមត្រូវពិចារណាពេលដែលយោមធ្វើទានហ្នឹងគឺយោមនឹកទៅដល់ព្រះសង្ឃញោមនឹកទៅដល់ព្រះសង្ឃដូចយោមធ្វើទាននៅក្នុងឱកាសហ្នឹងក៏ដោយទោះបីជាមានអាត្មានឹងមកអង្គក៏ដោយយោមមើលឃើញតែអាត្មាមកអង្គមិនមើលឃើញលោកផ្សេងផ្សេងទៀតមានន័យថាអាត្មាគឺព្រះសង្ឃតំណាងព្រះសង្ឃអញ្ចឹងញោមញោមមិនមើលឃើញអញ្ចឹងមើលឃើញតែអាត្មាគឺអាត្មាអញ្ចឹងនឹងខ្លាយទៅជាបុគ្គលណាញោមបើយកមើលអាត្មាមកឃើញតែអាត្មានោះជាប្រសងតំណាងប្រសងផ្សេងផ្សេងទៀតញោមចាត់ខ្លាយចំពោះប្រសងមិនចំពោះបុគ្គលអាត្មានោះទេនឹងហៅថាសង្ឃទានប៉ុន្តែបើញោមយកទានមកប្រគេនអាត្មាមើលឃើញតែអាត្មាមួយអង្គគេលោកនឹងមួយអង្គអត់មានឃើញលោកណាផ្សេងផ្សេងទៀតអត់មើលឃើញថាអោប្រសងនៅក្នុងពុទ្ធសាសនាអញ្ចឹងអានឹងខ្លាយទៅជាបុគ្គលណាញោមតែទៅជាបុគ្គលអញ្ចឹងអានិសង្ឃក៏បានទៅតាមចេតនារបស់យោមដែលតាំងចិត្តនោះដែរ
ចាញោមដូចជាញោមថ្វាយបង្គំព្រះញោមថ្វាយបង្គំព្រះមិនមែនថ្វាយបង្គំព្រះវត្តជូតនារាមនឹងទេចាញោមគឺថ្វាយបង្គំព្រះទាំងអស់នៅឯណាក៏ដោយចាញោមព្រះសម្មាសម្ពុទ្ធសម្ណៈគោដមទោះបីជាមានរូបខុសគ្នាយ៉ាងណាក៏ដោយរូបសមាធិរូបទ្រង់បាទរូបអទៀនពរូបអីយ៉ាងណាក៏ដោយគឺថាញោមថ្វាយបង្គំទាំងអស់ណាញោមឃើញតែព្រះនៅខាងមុខណាញោមឃើញតែព្រះនៅខាងមុខណាអត់មានឃើញតែព្រះថ្វាយបង្គំព្រះវត្តជូតនារាមអត់មានឃើញចឹងណាញោមយើងថ្វាយបង្គំព្រះសម្មាសម្ពុទ្ធនៅគ្រប់សកលលោកនៅទីណាក៏ដោយចឹងញោមឃើញព្រះទាំងអស់ចឹងញោមជាថ្លៃចំពោះព្រះព្រោះញោមថ្វាយបង្គំព្រះព្រះអង្គនេះនៅវត្តជូតនារាមទៅថ្វាយបង្គំព្រះនៅវត្តជូតនារាមនឹងថ្វាយបង្គំព្រះទៅវត្តជូតនារាមមួយទៀតចឹងល្អណាស់ដែរខ្ញុំគោរពបាទឯកូនអត់មានព្រឹត្តិការណ៍ទេខ្ញុំកណាអត់មានមិនឃើញឯងមានឆ្ងាយឯដល់ពេលទៅមានព្រឹត្តិការណ៍ចឹងមកគឺអត់ខ្ញុំកណាមានប្រកបថាអោពួកខ្ញុំជាអ្នកតំណាងសំតែខ្ញុំមិនគិតថាខ្ញុំមិនសំទៅទាំងអស់បាទបាទខ្ញុំតែចាប់បាទចឹងបាទយើងមានបញ្ហាច្រើនជួនកាលវត្តនឹងមានលោក2អង្គមានលោក3អង្គមានលោក4អង្គណាអ្នកប៉ុន្តែញោមអ្នកធ្វើបន់ហ្នឹងគឺថាជ្រះថ្លាចំពោះតាចារិកាជ្រះថ្លាចំពោះគ្រូសូនជ្រះថ្លាចំពោះកូនអញក៏មានកូនបុះយ៉ាងណាជ្រះថ្លាចំពោះតាមួយអញក៏មានមួយបុះយ៉ាងណាជ្រះថ្លាចំពោះលោកនេះលោកនោះចឹងទៅហ្នឹងហៅថាបដិបុគ្គលិកទៀនណាធ្វើបន់ចំពោះបង្គោលបានបន់មិនច្រើនទេបានបន់តិចប៉ុន្តែវិញញោមមើលទៅឃើញប្រសងអត់ឃើញក្មួយទេណាអត់ឃើញកូនទេអត់ឃើញលោកកូនទេអត់ឃើញលោកក្មួយទេអត់ឃើញលោកគ្រូសោតស្ដាមឆ្វេងអត់ឃើញលោកគ្រូចារតាឃើញប្រសងតែពេលឃើញប្រសងអញ្ចឹងញោមជ្រះថ្លាអត់មានស្អប់ញោមអាការស្អប់ហ្នឹងអត់មានទេណាញោមឃើញប្រសងមកគឺជ្រះថ្លាទេឃើញតែស្រឡាញ់ឃើញតែសេចក្តីទលំទលាយនៅក្នុងចិត្តចិត្តរបស់យើងថ្លាឆ្វង់បាត់អដិញទោសៈនៅក្នុងរបស់យើងបាត់ទោសៈបាត់ការស្អប់ការចំណែនការអីរុះគ្រីគួនឯគ្រប់បែបយ៉ាងទាំងអស់ហ្នឹងពេលបាត់អញ្ចឹងចិត្តរបស់យើងជ្រះថ្លា 100% អញ្ចឹងបានព្រះសម្មាសម្ពុទ្ធហៅថាសន្តទានញោមទានចំពោះប្រសងការចេញអំពីការជ្រះថ្លារបស់ញោមនឹងសុខសាន្តតែម្ដងញោមចិត្តរបស់ញោមថ្លារបស់អត់មានល្អកកនៅក្នុងនឹងទេអត់មានទូស័កនៅក្នុងនឹងញោមអត់មានលោភៈនៅក្នុងនឹងអត់មានមោហៈនៅក្នុងនឹងញោមដឹងហ៎ព្រោះញោមប្រកាន់ថាអូលោកក្មួយអញមួយអញចង់ទៅប្រគេនឲ្យចង្ហាន់ឆ្ងាញ់ឆ្ងាញ់ដល់លោកក្មួយអញលោភៈហ្នឹងញោមហើយបើថាលោកក្មួយអញចង់ទៅប្រគេនបច្ច័យឲ្យច្រើនជាងគេលោកក្មួយអញញោមយ៉ាងលោភៈណាញោមហើយដល់ពេលទូស័កពេលទូស័កសពលោកហ្នឹងណាប្រគេនជាងហាន់លោកហ្នឹងគេណាក្មួយអញបានយល់ញោមទៅគួយអាយបានយ៉ាទោសៈណាយកបាទអញ្ចឹងបើទោសៈមានលោភៈមានមោហៈក៏មាននៅនឹងដែរណាញោមអញ្ចឹងបើចិត្តរបស់ញោមមានលោភៈទោសៈមោហៈចិត្តបន់ញោមក៏កធ្វើទៀនក៏កធ្វើបន់ក៏កឲ្យបានបន់ច្រើនទេចាំបានណាព្រះសម្មាសម្ពុទ្ធរមគ្រូនិយាយថាធ្វើទៀនរបៀបហ្នឹងមកហៅថាបដិបុគ្គលិកទៀនមិនបានបន់ច្រើនទេណាញោមបន្តបានជាសង្កតាតកណាទៀនបានបនចាជ្រះថ្លាចិត្តរបស់ញោមល្អស្អាត
ផលផងអត់មានលោកកោអីទីទួយណាញោមអញ្ចឹងញោមធ្វើបន់ញោមតាមដានចិត្តរបស់ញោមណាញោមលោកធ្វើបន់ហ្នឹងអញ្ចឹងតាមដានចិត្តរបស់លោកអញ្ចឹងជួនកាលអ្នកដន្ត្រីគេមើលមកឃើញចិត្តយើងអញ្ចឹងម៉េចយ៉ាងម៉េចប៉ុណ្ណឹងมันដូចយើងមើលឃើញខ្លួនឯងទេអ្នកដន្ត្រីមើលមិនឃើញទេណាញោមបើចេះថាទៅថាស្វាងថាត្រូវថាណាញោមតែយើងសំខាន់ខ្លួនយើងដឹងខ្លួនយើងនឹងពេលយើងដឹងខ្លួនយើងតាមតាមចិត្តរបស់យើងដឹងខុសដឹងត្រូវស្មោះត្រង់ខ្លួនយើងយើងបានបន់ច្រើនហ្នឹងណាយើងត្រូវស្មោះត្រង់ខ្លួនយើងចាំខ្ញុំកណាទីខ្លួនចាយខ្លួនខ្ញុំកណាចង់បានរកច្រើនចង់បានសេចក្តីត្រៃរបស់ខ្ញុំកណាឲ្យអត់មានខ្ញុំខ្លួនណាមួយទេគឺថាខ្ញុំស្មានទេខ្ញុំគិតស្មានទេអត់ទេក៏យ៉ាងហើយយើងចឹងសូមញោមជ្រាបប៉ុណ្ណឹងបានជាគតិអប់រំជាការចេះដឹងក្នុងការធ្វើបុណ្យកុសលរបស់ញោមនៅក្នុងព្រះពុទ្ធសាសនាហើយសូមលើកយកបុណ្យកុសលគ្រប់យ៉ាងទៅអស់ដែលញោមបានបំពេញតាំងពីដើមរហូតមកដល់សព្វថ្ងៃថ្ងៃនេះសូមឧទ្ទិសកុសលជូនទៅដល់បុព្វការីជួនមានមេត្តាបីដាចដូនចតាញាតិកាទាំងពីរសម្ដានបានបាក់បែកចែកឋានទៅកាន់លោកខាងមកហើយសូមហោះលោកទាំងអស់បានទទួលកុសលផលបុណ្យពីយើងគ្រប់គ្រប់គ្នាបានទទួលហើយសូមរួចផុតពីទុក្ខគ្រប់បែបយ៉ាងបានកើតនៅក្នុងសុគតិភពកំបីខាងឡើយបានសុខបានចម្រើនហើយក៏សូមឲ្យកាន់សុខកាន់ចម្រើនតទៅទៀតយ៉ាងទៀតសូមយើងទាំងអស់គ្នានិងបងប្អូនកូនចៅញាតិមិត្តជិតឆ្ងាយទាំងអស់បានប្រកបនូវពុទ្ធពរទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈពលៈប្រោតទាំងសម្បត្តិ3ប្រការមនុស្សទេវតាព្រះនិព្វានយមថានៅសម្បត្តិមួយណាក៏សូមបានសម្រេចដោយសេចក្តីប្រាថ្នាកំបីអខានឡើយនមោទស្សៈភវតោអរហតោសម្មាសម្ពុទ្ធោសនមោទស្សៈភវតោអរហតោសម្មាសម្ពុទ្ធោសនមោទស្សៈភវតោអរហតោសម្មាសម្ពុទ្ធោសអនិច្ចាវតសង្ខារាឧបាទវយធម្មិណោឧបាយចត្វានិរោចន្តតេសាំងឧបសមោសុខោសង្ខារដ្ឋទាំងឡាយមិនទៀងមានបាត់មានកិរិយាកើតឡើងនឹងវិញ្ញាណទៅវិញជាធម្មតារមែងកើតឡើងហើយរលត់ទៅវិញនោះតែលួតនៅសង្ខារទាំងឡាយនោះហើយទើបបាននៅសេចក្តីសុខគ្រប់យ៉ាងសាភិសត្តាមរិសន្តមរណន្តាជីវិតាយថាកម្មង្គមេសង្គពញ្ញបាបពលោបតិនិរយ៉ាងបាតកម្មន្តាបញ្ញកម្មាចសោកតំតាស្មាក្រេកលយានំនៃចយ៉ាងសម្បរាយកង្គពញ្ញានិបាលោកាស្មងបតតថាហន្តិបានិណំសត្វទាំងឡាយទៀងតែនៅស្លាប់គ្រប់គ្រប់គ្នាព្រោះថាជីវិតរបស់សត្វទាំងឡាយសុទ្ធតែមានសេចក្តីស្លាប់នៅខាងចំបំផុតគ្រប់គ្រប់ប្រាណយ៉ាងទៀតសត្វទាំងឡាយរមែងកាន់យកផលបុណ្យផលបាបឲ្យនឹងទៅតាមយថាកម្មគឺទៅតាមគួរដល់អំពើល្អនិងអាក្រក់ដែលខ្លួនបានធ្វើអ្នកដែលធ្វើបាបតែព្រះទៅសាច់ទៅក្នុងនរោចណៃខាងអ្នកធ្វើបន្តែងឡើងទៅកាន់សុគតិភព
ព្រោះហាត់ដូច្នោះហើយសារជួនមានចំណងចាំងបានសេចក្តីសោកដល់ខ្លួនគួរតែប្រញាប់ប្រញាល់ធ្វើអំពើបណ្ដាជាគុណគឺអ្នកប្រាជ្ញតែងរាប់អានឲ្យបានជានិច្ចគឺខ្លួនត្រូវកសាងសំក្រនឹងបានជាទីពឹងទៅក្នុងគប់ខាងនេះព្រោះថាបនទាំងឡាយតាញទីពងពំនាក់របស់សត្វទាំងឡាយក្នុងបរលោកភេណោបណ្ឌោប្រមាងរូបាំងវេទនាពពលោប្រមាណបរិជីកោប្រមាសញ្ញាសង្ការាកតលោប្រមាណវាយុប្រមាញយវញ្ញាណង្កេតតាតេជពន្ធនីរូបមានសេចក្តីប្រៀបធៀបនឹងដំណៃពពុទឹកវេទនាមានសេចក្តីប្រៀបធៀបនឹងក្របិញទឹកតាប៉ោងឡាងព្រួយព្រួយសញ្ញាមានសេចក្តីប្រៀបធៀបនឹងខ្នៃបណ្ដាលកូនសង្ខារទាំងឡាយមានសេចក្តីប្រៀបធៀបនឹងដើមចេកវិញ្ញាណមានសេចក្តីប្រៀបធៀបនឹងកាលមេយាសេចក្តីប្រៀបធៀបនៃខាងទាំង5នេះគឺព្រះតាមពុទ្ធមានផៅពួងគួងពួរដូចជាព្រះអាទិត្យត្រង់ទ្រង់សំដែងហើយអតិរាងវត្តយ៉ាងកាយយោបតវងអតិសេថាតិចើធរពេទុវិញ្ញាណនិរដ្ឋាងវកលង្ករាងកាយនេះមិននៅយូរប្រមាណឡើយតែមានវិញ្ញាណទៅប្រាហើយជាកាយគឺគេបោះបង់កូនដេញកាត់នៅលើផែនដីដូចជាអង្កត់អរោបយោជគ្មានអាយុឧស្ម័នជាវិញ្ញាណយទាកាយាងចានទាំងអពវថាតទាសេតនិរដ្ឋាងវកលង្ករាងអាយុក្តីភ្លើងធាតុនៃវិញ្ញាណក្រៃតែលះបង់នៅកាយនេះទៅក្នុងកាលណាឲ្យកាយនេះក៏ដល់នៅសក្តិពួងទុកដាក់ឲ្យនៅលើផ្ទះសំឯងបានឡើយគេតែនាំយកទៅចាល់ឲ្យដេកនៅលើផែនដីក្នុងកាលណោះឯងដូចជាកត់រកប្រយោជន៍គ្មានឡើយយថាទំនេនគោបាលោកាវោបាជេតិគោចរាំងអេវាំងជរាសម័យទៅចាអាយយងបាជេតិបាយណាំងគវលគោគៀងគោទាំងឡាយដោយអាចញាគឺដំបងឬរំពាត់យ៉ាងណាមិញជរាគឺសេចក្តីត្រុតត្រមក្រំគ្រាននិងម៉ាជរាគឺសេចក្តីស្លាប់ក៏គៀងទៅនៅអាយុរបស់សត្វទាំងឡាយក៏យ៉ាងនោះឯងសាពមង្គលាំងមង្គលទាំងពួងចូលមានដល់អ្នករាខានុសាពទេវតាសូមទេវតាទាំងអស់បីបាយរសាននៅអ្នកសាពពុទ្ធានុភាវេណៈដោយអានុភាពនៅពុទ្ធជាម្ចាស់រាល់ព្រះអង្គសាពធម្មវានុភាវេណៈដោយអានុភាពនៅវធទាំងពួងសាពសង្ឃាទភាវេណៈដោយអានុភាពនៅប្រសង្ឃទាំងពួងសទ្ធាសាថៃពវនទេស្រួលក្រៃទាំងឡាយចូលមានដល់អ្នកឲ្យបានសពការសពវេលាសទ្ធាចនជាថាសត្វធម្មតសត្តមតសត្តមតវេទាំងប្លង់អេតាស្មងរតនតិយាស្មងសំសាតនជាតសោសុំផលនៃចិត្តដាច់ច្រាត់ឡានិងប្រតនត្រៃនៅផលនៃជោជាផលសម្រាប់ជោជាផលសម្រាប់ជោជាផលសំរាមកផ្លេចនិយាយរឿងមួយយករឿងថាបរោះហ្នឹងមានប្រពន្ធ2នោះណាប្រពន្ធ2ហ្នឹងនាងទាំងពីរហ្នឹងព្រមតែខ្ញុំហ៎ក៏ព្រមទាំងពីរនេះឲ្យប្តីហ្នឹងក៏ព្រមដែរដូច្នេះអត់មានខុសអីទេក៏អត់មានខុសអីទេហើយរស់នៅជាមួយគ្នាបានសុខសบายចឹងទៅណាខ្ញុំហ៎ចង់និយាយប៉ុណ្ណឹងអញ្ចឹងអ្នកដែលមានប្រពន្ធប្តីអីច្រើនយ៉ាងណាក៏ដោយឲ្យតែព្រមគ្នាវាមិនអីទេអត់មានព្រមគ្នាព្រមគ្នាទាំងអស់គ្នាព្រមគ្នាឲ្យចាំគ្នាស្រឡាញ់គ្នាណាខ្ញុំអរវាមានខុសអីប្រពន្ធ
ហ្នឹងហើយបងហ្នឹងស្លាប់ទៅបានយកប្អូនទៅប្អូនមិនយកទាំងពីរទៅណាគ្នាទេអត់ទេអត់ទេថ្ងៃទៅបងបងទៅបានហ្នឹងមែនប្រពន្ធតែគឺឪពុករបស់ប្រពន្ធប្រពន្ធបៃតាប្រពន្ធបៃតាបៃតារបស់ប្រពន្ធ